បាទគឺសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មានតាមសង្គម YouTube របស់គ្នាបាទនៅពេលនេះដែរជួបជាមួយខ្ញុំបាទទេដែរបាទនៅពេលនេះខ្ញុំបាទមានព័ត៌មានមួយបាទក៏ចំណេះដឹងតាក់ទងទៅនឹងសុខភាពស្ត្រីបាទហើយព័ត៌មាននេះគឺមានចំណងជើងថាបាទដឹងទំលាប់ទាំងនេះបញ្ឈប់វាភ្លាមបាទអ្នកមិនចង់ឲ្យដើមទ្រូងវាធ្លាក់ទាំងវ័យក្មេងបាទបាទមនុស្សជាច្រើនគិតថាស្ត្រីសម្រាលកូនរួចតែងតែប្រឈមមុខនឹងបញ្ហាសន្តានយាធ្លាក់តែទោះបីជាយ៉ាងណាសម្បីតែមនុស្សស្រីនៅក្រមុំក៏អាចជួបប្រទះបានដែរប្រសិនបើមានទម្លាប់អាក្រក់ដូចខាងក្រោមនេះបាទឥឡូវយើងតាមដាននៅទម្លាប់អាក្រក់ក្រោះដែរធ្វើឲ្យស្ត្រីមួយចំនួនបានមានសន្តានយាធ្លាក់ដោយមនុស្សទៅបាទសម្រាប់កូនរួចនោះឥឡូវយើងតាមដានទស្សនាទាំងអស់គ្នាបន្តទៀតបាទបាទទី1គឺតាក់ទងទៅនឹងការពាក់អាវទ្រនាប់តឹងឬក៏ធំពេកបាទពាក់អាវទ្រនាប់ក្នុងតឹងឬក៏ធំពេកអាចប៉ះពាល់ដល់ដើមទ្រូងបាទពេលអ្នកពាក់អាវទ្រនាប់តឹងពេកអាចបង្កឲ្យគ្រោះថ្នាក់ដល់ធ្ងន់ធ្ងរដល់សុខភាពដើមទ្រូងនិងរងសម្ពាធឈាមពិបាកដកដង្ហើមឬក៏បាទចរចរន្តឈាមបាទនឹងដូចនេះសាច់ដុំសូដានមិនអាចលូតលាស់បានបាទផ្ទុយទៅវិញបាទអ្នកពាក់អាវក្នុងធំពេកបាទដើមទ្រូងនឹងមិនអាចទទួលការពារបានល្អយ៉ាងបានល្អងាយនឹងជាធ្លាក់បំផុតបាទទី2ចំពោះញ៉ាំប្រៃមកការញ៉ាំប្រៃនិងអាហារខ្លាញ់ច្រើនពេកបាទយោងតាមអ្នកជំនាញសុខភាពអាហារប្រៃនិងអាហារខ្លាញ់ជាសត្រូវរបស់សូដានបាទជាតិប្រៃបង្កើតជាតិទឹកច្រើនបណ្ដាលឲ្យខូចសុខភាពដើមទ្រូងបាទអាហារខ្លាញ់ផ្ទុកជាតិខ្លាញ់ខ្ពស់ដែលជំរុញដល់ការបញ្ចេញបាអឺស្តូសែនប៉ះពាល់ទៅដល់សូដានបាទទី3ចំពោះការហូបម្ទេសច្រើនបាទបងប្អូនមួយចំនួនតែហូបម្ទេសច្រើនបាទម្ទេសហ្នឹងគឺវាមានផលវិបាកបាទមានផលវិបត្តិនិងគុណសម្បត្តិដូចគ្នាបាទបាទយើងហូបម្ទេសច្រើនទី1អាចឈឺក្រពះហើយនឹងប៉ះពាល់ដល់ការធ្វើឲ្យសូដានយេធ្នាក់នេះបាទហើយទី2បាទបើយើងមិនតន់ឈឺក្រពះទៅយើងហូបទៅអាចបាទកម្ដៅខ្លួនយើងនៅពេលរដូវត្រជាក់ឬក៏បាទជំនួយក្រពះយើងវិញបាទប៉ុន្តែពេលយើងឈឺក្រពះហើយយើងហូបប្រទេសទៅគឺអត់បានទេឈឺលើដើមបាទបើអ្នកស្រាវជ្រាវបានបង្ហាញថារបស់ហិលដូចជាខ្ទឹមបារាំងខ្ទឹមសម្ទេសខ្ញីបាទអាមេរិកមានផ្ទុកនៅសារធាតុបាទកាប់សាអ៊ីនជាច្រើនបាទជាតិកាប់សាអ៊ីនបងប្អូនមួយចំនួនប្រហែលជាធ្លាប់ស្គាល់ហើយបាទគឺតាក់ទងនឹងជាតិហិលបាទបាទដូច្នេះបាទអ្នកញ៉ាំអាហារប្រភេទនេះអាចបាទជាស្រ័យច្រើននឹងងាយបង្កផលប៉ះពាល់ទៅដល់ដើមទ្រូងបាទទី4ការញៀនកាហ្វេនិងតែបើការសិក្សាក្នុងឆ្នាំ2011រកឃើញថាស្ត្រីដែលផឹកកាហ្វេ3ពែងក្នុងមួយថ្ងៃអាចធ្វើឲ្យសូដានកាន់តែទូចទៅបាទនេះគឺជាមូលហេតុដែលអ្នកវិទ្យាសាស្ត្រណែនាំថា
អ្នកគួរផឹកកាហ្វេត្រឹមតែមួយឬក៏ពីរពែងបើឬក៏មួយពែងទូចក្នុងមួយថ្ងៃតែប៉ុណ្ណោះប្រសិនបើអ្នកញៀនតែ3ពែងបាទញៀនតែឬក៏ផឹកតែហ្នឹងបាទផឹកតែ3ពែងឬក៏ច្រើនពែងក្នុងមួយថ្ងៃនឹងធ្វើឲ្យដើមទ្រូងអ្នកកាន់តែស្វិតទៅស្វិតទៅបាទនេះដោយសារតែអាចជួយសម្រាកបាទសម្រាកទម្ងន់និងជាលិកាខ្លាញ់បាទអញ្ចឹងពេលយើងហូបតែវាជួយសម្រាកទម្ងន់មើលមិនតែសំបីសុដន់ក៏ជាទូចទៅដូចទៅមិនដាក់ឲ្យបាទតែទូចវាមានភាពយាធ្លាក់ឲ្យបាទបាទទី5គេងកាប់មុខពេលគេងកាប់មុខដើមទ្រូងនឹងរងសម្ពាធលទ្ធផលបាទនឹងធ្វើឲ្យសុដន់បាត់បង់ទ្រង់ទ្រាយបាទអរិយាប័តគេងបែបនេះក៏ប៉ះពាល់ទៅដល់ផ្នែកផ្សេងៗដូចជាសួតបេះដូងនិងឆ្អឹងខ្នងបាទដូច្នេះអ្នកគួរតែគេងបែបបែរចំហៀងបាទបែរចំហៀងនឹងគឺបែរទៅខាងឆ្វេងបាទល្អបាទបែរទៅស្ដាំក៏វាមិនសូវល្អប្រហែលដែរចំពោះសុខភាពរបស់យើងប្រសិនបើអាចគេងបាទសុខស្រាយប្រសិនបើអាចពេលគេងគួរតែផ្លាស់ប្ដូរបែរទៅខាងបាទមកខាងម្ដងមកខាងម្ដងអញ្ចឹងមានន័យថាយើងត្រឡប់ចុះត្រឡប់ឡើងបាទដើម្បីរក្សាដើមទ្រូងឲ្យបានប្រសើរបាទទី6គេងពាក់អាវទ្រនាប់ស្ត្រីជាច្រើនតែងតែមានទម្លាប់គេងពាក់អាវទ្រនាប់ជាលទ្ធផលនឹងប៉ះពាល់ទៅដល់ដើមទ្រូងបាទទម្លាប់នេះក៏កើតជាស្រ័យក៏កានគ្រោះថ្នាក់នៃជំងឺមហារីកសុដន់ផងដែរទី7ការងូតទឹកក្តៅបាទទឹកក្តៅអាចជួយឲ្យរាងកាយកើតអារម្មណ៍ល្អតែនេះជាហេតុធ្វើឲ្យសុដន់យាធ្លាក់បាទចាប់ផ្ដើមងូតទឹកក្តៅឧណ្ហៗនិងម៉ាស្សាដើមទ្រូងថ្នមថ្នមរួចប្រើទឹកត្រជាក់បាទលើស្បែកដើមទ្រូងបាទយើងអាចងូតបានប៉ុន្តែងូតហើយយើងប្រើទឹកត្រជាក់មកវិញបាទគឺដើម្បីការពារកុំឲ្យសន្តានយើងមានភាពយាធ្លាក់បាទហើយចំពោះព័ត៌មានតកតងនឹងសុខភាពស្ត្រីដែលខ្ញុំបានបង្ហាញមិញនេះបាទគឺមានតែប៉ុណ្ណឹងសូមបងប្អូនទាំងអស់គ្នាសូមកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗទៀតបាទសូមអរគុណ។